្រុងប្រយ័ត្នមានទៀតហើយក្រុមជនបោកប្រាស់តាមរយៈការដើរលក់ផលិតផលនៅដល់ក្នុងផ្ទះមួយរយៈនេះគឺមានការភ្ញាក់ផ្អើលពីសកម្មភាពរបស់ស្ត្រី2នាក់ដែលលក់ផលិតផលសុខភាពហើយបានចូលទៅដល់ក្នុងផ្ទះរបស់ប្រជាពលរដ្ឋណាដែលមានមនុស្សចាស់ហើយឈឺនៅផ្ទះដើម្បីផ្សព្វផ្សាយនៅទំនិញរបស់ខ្លួនប៉ុន្តែគាត់ជួនកូនចៅរបស់គាត់បានមកដល់សួរដេញដោលទើបស្ត្រីទាំងពីរនាក់នោះបាននាំគ្នាចេញទៅវិញយ៉ាងប្រញាប់ប្រញាល់ជាទីបំផុតដែលហេតុការណ៍នេះបានកើតឡើងនៅក្នុងឃុំស្វាយរលុងស្រុកស្អាងខេត្តកណ្ដាលអ្នកលេខបណ្ដាញសង្គមបានអះអាងថាសកម្មភាពនេះបានកើតឡើងច្រើនដងរួចមកហើយដែលស្ត្រី2នាក់នេះធ្លាប់បានធ្វើសកម្មភាពដែលពួកគេបានចូលទៅកាន់ដំណើរឋានមួយហើយបានដាក់ថ្នាំទៅលើមនុស្សចាស់ដែលគាត់នៅផ្ទះយកមាសប្រាក់អស់យ៉ាងច្រើនថែមទៀតផងតែតាំងតែនឹងករណីនេះលោកវរៈសេនីហសុធិននៃប៉ោះឃុំស្វាយរលុងបានដឹងថាសកម្មភាពនេះបានកើតឡើងកាលពីថ្ងៃទី7ខែសីហាដោយស្ត្រីទាំងពីរនាក់នោះគឺបានដើរទៅកាន់ផ្ទះប្រជាពលរដ្ឋម្នាក់នៅក្នុងភូមិលេខ2តែមិនបានសម្រេចតាមរយៈវីដេអូឃ្លីបនោះសូមមហាជនបង្កើនការប្រុងប្រយ័ត្ននិងបានស្នើសុំឲ្យសមត្ថកិច្ចស្រាវជ្រាវឃាត់ខ្លួនស្ត្រីទាំងពីរនាក់នោះយកមកសួរនាំនិងចាត់ការទៅតាមផ្លូវច្បាប់ព្រោះបានស្គាល់អត្តសញ្ញាណស្ត្រីទាំងពីរនាក់នោះរួចហើយ